Mikro Pak, ini tabung. Mana ini? Ini tabung karena pasal-pasal jelang saja banyak. ខ្ញុំបកកាណាសូមលំអរកាយនមស្ការដល់គុណប្រតនៈត្រៃហើយក៏សូមថ្វាយបង្គំដល់ព្រះសង្ឃប្រធារានធិរៈគ្រប់ព្រះអង្គហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទសប្បុរសជនគ្រប់មជ្ឈដ្ឋានទាំងអស់នៅក្នុងរដ្ឋមានីសតានិងរដ្ឋនានាក្នុងសហរដ្ឋអាមេរិកហើយនិងប្រទេសដទៃទៀត បងចម្រើនពរដល់ពុទ្ធសាសនិកទាំងអស់ហើយក្នុងទីនេះគឺជាបរិវេណមណ្ឌលនៃស្រះមួយចលិនដែលវត្តមនីស្តារាមយើងរៀបចំជីកស្រះនៅប្រមាណជិត 2 ឆ្នាំហើយហើយនៅឆ្នាំ2015កាលពីខែ8កន្លងហើយនេះគណៈកម្មការប្រសង់យើងក៏បានរដ្ឋនីយាយើងព្រះពុទ្ធបរិមាប្រាក់មាសកាលឡើងប្រថាប់ នៅអាសនៈចំកណ្ដាលនៃស្រះមួយចលិនបានរួចរាល់អស់ហើយហើយដំណើរការជីកស្រះក៏បានប្រមាណជា70%ហើយដែរហើយក្នុងពេលខាងមុខនេះក្រុមជាងនឹងធ្វើស្ពានបន្តអំពីទីប្រថាប់មកដល់នៃព្រះពុទ្ធរូបហើយធ្វើស្ពានមកដល់ទិសខាងត្បូងនេះដើម្បីឲ្យពុទ្ធសាសនិកប្រសង់និមន្តនៅអញ្ជើញទៅធ្វើសក្ការបូជាទីកណ្ដាលស្រះនោះទៀតម្ដង ហើយថ្មីថ្មីនេះនៅថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅជាថ្ងៃ 12 រោច 13 រោច 14 រោច ខែភទ្របទទៅនៅថ្ងៃទី 9 ទី 11 ទី 12 នេះគឺថាខែតុលាទាំងប្រសង់ទាំងយេតាណាដែលបានចេញមកនេះណាហើយញាតិញោមបងប្អូនយើងប្រុសស្រីទាំងអស់មានប្រសាទស្ថាបត្យជ្រះថ្លាបានជាវដើមផ្កាឆេបពីនេះឡៃឡាក់ ដើម្បីយកមកដាំជុំវិញបរិវេណនេះគឺមានចំនួន 50 ដើមហើយពុទ្ធបរិស័ទក៏បានមានសទ្ធាជ្រះថ្លាបានបរិច្ចាគជាវដើមឡៃឡាក់នេះគ្រប់គ្នាដោយច្រើនដោយសទ្ធាជ្រះថ្លាហើយបន្តពីនោះគឺតាមមានគម្រោងដាំផ្កាដើមឈើបន្តទៀតគឺអមផ្លូវចេញពីស្ពានអាស្រ័យទៅនឹងរហូតទៅត្រង់ចិត្តដី ព្រោះថាចិត្តដីនោះបើយើងមើលពីចិត្តដីមកគឺចំព្រះពុទ្ធរូបស្រះមួយចលិនហើយបើមើលពីចំព្រះអង្គពុទ្ធរូបមួយចលិននោះចំសក្យមួយចិត្តដីតែម្ដងហើយចិត្តដីនេះក៏យើងមើលចំទិសផ្លូវពីក្នុងទ្វារវត្តមនីស្តារាមមកដូច្នេះដំណើរការសាងសង់សក្យមួយចិត្តដីដែលមានពុទ្ធសាសនិកសប្បុរសជនជិត 2 บาทឧបត្ថម្ភជាថាវិការហើយជាពិសេសលោកតាយូសៀងក៏សាងស្រះនេះរហូតដល់ 20,000 ដុល្លារហើយពុទ្ធបរិស័ទអតីតក៏មានក៏សាងពុទ្ធរូបដូចជាបាសការហេកូនហើយបាសការរឿនហើយលោកពូសំណាងក៏បានបរិច្ចាគបច្ច័យ 10,000 ដុល្លារដើម្បីកសាងពុទ្ធរូបហើយពុទ្ធបរិស័ទនេះទៀតក៏បានជួយចាប់ផ្សងផងដែរហើយខ្ញុំកាន់អាត្មាភាពក៏មាន សេចក្តីថាសូមមណត្រីកអរីករាយណាហើយសូមឲ្យតែក្រុមលោកជាបាសការខឹមសវណ្ណក៏មានគម្រោងជួយកសាងស្ពាននេះស្ពានស្រះមួយចលិននឹងគឺមកនេះគឺថាក្រុមគាត់នឹងរៃបច្ច័យបានតែជិត 10,000 ដែរណាហើយការកសាងស្រះមួយចលិននេះគឺមិនទាន់ចប់ទេដែលយើងគម្រោងទាំងពីជីកទាំងធ្វើទីកន្លែងប្រថាប់ព្រះអង្គឲ្យហើយទាំងបង្កាន់ដៃទាំងស្ពាន តាំងរចនាផ្លូវឯជុំវិញទាំងអស់ហ្នឹងយ៉ាងតិចគឺថាចំណាយតុងជា 200,000 ដុល្លារណា 200,000 ដុល្លារដូច្នេះហើយ ពុទ្ធបរិស័ទបានបរិច្ចាគឧបត្ថម្ភហ្នឹងគឺទើបបានប្រមាណជា 100,000 ដុល្លារទេដូច្នេះនៅប្រមាណជា 100,000 ដុល្លារទៀតដូច្នេះខ្ញុំកាន់អនុមាភិបតំណាងព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តមនីស្តារាមតំណាងគណៈកម្មការក្រុមអាយបាវត្ត ហើយតំណាងពុទ្ធបរិស័ទនេះសូមធ្វើការអំពាវនាវដល់ពុទ្ធបរិស័ទសប្បុរសជននៅរដ្ឋមនីសតាដីនៅរដ្ឋនានាដីនៅទីដទៃទៀតសូមមេត្តាបញ្ញាសទ្ធាចិត្តជ្រះថ្លាដោយសូមមណរីករាយបើដើម្បីបំពេញកងការកុសលដ៏វិសេសដែលយើងបានធ្វើបានកសាងស្រះមួយចលិននេះដើម្បីរំលឹកនូវឧបការៈគុណនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គចម្រើននៅវិមុត្ត នៅក្នុងបន្ទាប់ពីព្រះអង្គត្រាស់ដឹងគឺនៅសប្តាហ៍ទី 6 ព្រះអង្គចម្រើនធម៌នៅទីនេះហើយមាននាគរាជ
មួយចលិនដែលជាស្ដេចនាមមានប្រសាទសទ្ធាចរត្រាបានយកសេរីសាពពីររបស់ខ្លួនសេរីសារបស់ខ្លួនគឺបាំងពីលើព្រះសេរីសានៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅពេលដែលខ្យល់ភ្យុះភ្លៀងផ្គរយ៉ាងខ្លាំងក៏ដូច្នេះហើយសូមបិទស័តនាគរីនឹងគឺមានប្រសាទសទ្ធាចរត្រាចំពោះគុណនៃព្រះសម្មាសម្ពុទ្ធ អញ្ចឹងពុទ្ធបរិស័ទទាំងឡាយដែលបានកសាងស្រះមួយចលិនដើម្បីរំលឹកគុណនៃព្រះសម្មាសម្ពុទ្ធនឹងគឺបានបន់ដល់ក្រៃឡើងបើគឺជាឧបនិស័យនៃការធ្វើដំណើរទៅកាន់ទីរំលត់នៅសេចក្តីទុក្ខជាឧបនិស័យនឹងបានតន់ព្រះស្អាមមេត្រីព្រះអង្គបានត្រាស់ដឹងនិងបានស្ដាប់ធម៌បើនឹងបានសម្រេចនូវមគ្គផលចង្គោះតាមសេចក្តីប្រាថ្នារបស់អនុអ្នកទាំងឡាយ យើងពុទ្ធបរិស័ទទាំងឡាយគឺថាមានសទ្ធាចរិតណារួចហើយបានបរិច្ចាគរួចហើយឬក៏មានបំណងចង់បន្ថែមទៀតឬក៏មិនទាន់បរិច្ចាគឺថាសូមមេត្តាជួយឧបត្ថម្ភនៃការកសាងស្រះនេះដែលយើងគម្រោងប្រមាណជា ₺200,000ដុល្លារបាទដើម្បីជាទីលម្អផងជាទីសក្ការៈបូជាផងជារមណីយដ្ឋានគឺថាវត្តមិសារាមមានអ្វីខ្លះគឺមាន ព្រះវិហារជារចនាបថថ្មមានព្រះសក្តិញ្ញនិជ្ជដីជាទីតម្កល់ព្រះបរមសារីរិទ្ធិមានសង្ឃវិជ្ជនីឋានដែលព្រះអង្គសម្ដែងធម្មចក្រកម្ពុជាតនាសោតនិងព្រះអង្គទ្រង់ប្រសូតព្រះអង្គព្រះនិព្វានហើយនឹងស្រះមួយចលិនដែលជាទីលម្អជាទីត្រេកអរជាទីរីករាយនៃពុទ្ធបរិស័ទនិងទស្សនិកជនផងដែរហើយខ្ញុំកាលណាសូមត្រេកអររីករាយច្រើនថ្លានឹងអនុមោទនាយ៉ាងក្រៃលែងចំពោះសន្និសីទ របស់ញាតិញោមពុទ្ធបរិស័ទដែលបានឧបត្ថម្ភគាំទ្រដល់ការកសាងពុទ្ធសាសនាខ្ញុំកាលណាសូមលំអរកាយសូមគុណប្រតនត្រ័យព្រះពុទ្ធបទធម្មសង្ឃសូមរំលឹកបដល់គុណបារមីនៃព្រះសម្មាសម្ពុទ្ធព្រះបរមសារីរិទ្ធិនិងវត្ថុស័ក្តិសិទ្ធិទាំងអស់ក្នុងលោកណាសូមប្រសិទ្ធិពរប្រគេនពរដល់វិធារានុធារៈព្រះសង្ឃគ្រប់ព្រះអង្គអស់លោកអ្នកញាតិញោមពុទ្ធបរិស័ទពុទ្ធសាសនិកទាំងឡាយសូមប្រកបតែនឹងពរទាំង 5 ប្រការ គឺអាយុវណ្ណៈសុខៈពលៈបរិញ្ញាណៈសេចក្តីប្រាថ្នាយ៉ាងណាយ៉ាងណានៅក្នុងសម្បត្តិទាំង3សម្បត្តិមនុស្សសូមឲ្យតនព្រះសិយាសម្បត្តិទេវតាសូមឲ្យតនព្រះសមោធានសម្បត្តិប្រណិពានសូមឲ្យពុទ្ធបរិស័ទទាំងឡាយបានសម្រេចទៅដល់អនាគតកាលតាមសេចក្តីប្រាថ្នារៀងរៀងខ្លួនសូមអនុមោទនាសាធុសូមអនុមោទនាសូមអនុមោទនាការកសាងជីវិតស្រះមួយចលិន